ហើយតាមសម្ដីសមត្ថកិច្ចបានប្រាប់ថាជនសង្ស័យចំនួន3នាក់នៅក្នុងចំណោមប្រាំនាក់ជាបន្តបន្ទាប់ដែលតែងតែធ្វើសកម្មភាពយកដែរនឹងដំបងគម្រាមវាយប្លន់ប្រជាពលរដ្ឋនៅមុខប៉ែតប្រះកោះស្មាក់ហើយហេតុការណ៍ឃាត់ក្រុមជនសង្ស័យខលើកាលពីវេលាទៀតភ្លឺថ្ងៃទី16មីនានៅចំណុចក្រុម11ភូមិត្រពាំងឈូកសង្កាត់ទឹកថ្លាខណ្ឌសែនសុខ ហើយតាមសម្ដីសមត្ថកិច្ចបានប្រាប់ថាជនសង្ស័យដែលឃាត់បានមានទី1ឈ្មោះស្រងថាភេទប្រុសអាយុ53ឆ្នាំមានមុខរបរនៅផ្ទះស្នាក់នៅផ្ទះលេខ11ក្រុម11ភូមិត្រពាំងឈូកសង្កាត់ទឹកថ្លាខណ្ឌសែនសុខទី2ឈ្មោះពុនរាយទី3ឈ្មោះកបតុលាហើយរស់នៅខណ្ឌសែនសុខដូចគ្នាចំណាយពីអ្នកទៀតកិច្ចខ្លួនមន្ត្រីស្គាល់ឈ្មោះទេហើយជនរងគ្រោះឈ្មោះសែម៉ៅភេទប្រុសអាយុ26.6ឆ្នាំមុខរបរគឺជាកម្មករសំណង់ស្នាក់ន
ស្មាតហ្វូនបានជិះម៉ូតូម៉ាកស្មាតពណ៌ខ្មៅពីរនាក់មិត្តភក្តិគល់បំណងទៅលេខបងប្អូននៅចំណុចខាងលើហើយគណៈទឹកដល់ស្រាប់តែបារោះ5នាក់ក្នុងដៃមានកាន់ដំបងនិងដាវមកក្រៀករួចរុញចូលទៅក្នុងផ្ទះឈើរួចធ្វើសកម្មភាពដោយយកចិញ្ចៀន1វងនិងទូរស័ព្ទ Samsung Galaxy មួយគ្រឿងហើយជនសង្ស័យក៏បាននាំគ្នារត់កិច្ចខ្លួនអស់ប្រភពដដែលបានប្រាប់ទីតាក្រោយការហេតុគឺជនក្នុងគ្រួសារបានមកដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍ទឹកថ្លាដើម្បីឲ្យសមត្ថកិច្ចជួយអន្តរាគមន៍ហើយក្រោយពីមានបណ្ដឹងជនសង្ស័យក៏លើបានសារភាពថាពិតជាបានធ្វើសកម្មភាពប្លន់យកសម្ភារៈរបស់ជនក្នុងគ្រួសារខាងលើបិទប្រកាសមែនចា៎ហើយបច្ចុប្បន្នជនសង្ស័យគឺត្រូវបានឃាត់ខ្លួននៅផ្នែកព្រំប្រទាននៃអធិការដ្ឋ
ហើយពេលប្រជាប្រដ្ឋជិះកាត់ហ្នឹងក៏តែតែយកដាវឬដំបងទៅគម្រាមហើយប្រជាប្រដ្ឋក៏តែតែអំពាវនាវឲ្យអាជ្ញាធរបើសិនប្រជាប្រដ្ឋដាក់ពាក្យបណ្ដឹងហ្នឹងត្រូវតែប្រញាប់ប្រញាល់ផង